នឹកឡោះនឹកបងប្អូនមែនមកចូលមកសៀអាចែម្នាក់មួយនឹកចែអត់ Hello អូន Hello មកសៀមកចែរូបនេះមួយចាំយូរហើយអូយចាំដូចគ្នានឹកមែនមករយៈនេះចែវាអត់ស្រួលខ្លួនអត់ស្រួលទៅក៏ចែអត់សូវបានមកឡាយចឹងណាសៀអាចែម្នាក់មួយមកបើនឹកចែតូចាំចែឲ្យរូបខ្ចីពាកយាយប៉ងមកទៀតហើយណាសៀចែឲ្យខ្ចីរូបអត់ឲ្យអត់ឲ្យដាច់ទេអត់ចាញ់ក៏បាននឹកហេមនុស្សឲ្យអញតាអញ Hello អូន Hello ចា I miss me I miss me you you miss me រូបលុយណាចែលុយអ្នកពាកមិនមែនលុយរូបទេសាក់យកទៅឲ្យយើងពាកមកលុយហ៎អត់ឃើញឡាយយូរស្មានតែរត់ចូលស្រុកបាត់ហើយតើចែយេធ្វើដូចអញជំពាក់ប្រាក់ធនាគារគីឡាលីអីយូរយូរដាក់កណ្ដាសាអញរត់ចូលស្រុកស្អាតរាល់ថ្ងៃអស់គុណអូនច័ន្ទមលីចែថ្មិញស្អាតអឺល្មមតែស្អាតវាអស់រឹបពឿនសុំអាវក្រៅអូ3ពឿនដុល្លារអូនចាអាវនេះ3ពឿនអូន3ពឿនឈប់មកសៀអុយយើអឺបយើអុយជួយសៀសិនបងប្អូនអើយជួយសៀខ្ញុំម្នាក់មួយណាដើម្បីឲ្យបានដេញដល់លោកនោះវត្តឡើងឆាកមកប្រមាណចែអុយស្រស់ប្រំប្រៃណាថ្ងៃនេះអរគុណចែអើយស្ដីនោះចាញ់អុយចាញ់យកអនវីដេអូសៃអូនអនឡាញ1 2ចាញ់អុយស្ដីណាគេចាញ់វីដេអូយ៉ាងណាគេចាញ់អុយចែកំពុងតែឡាយមិនចែទេកំពុងរំអកេះមីយូសូម៉ាចបងអរគុណអូនចែយូរ៉ាកើតកូនខែ12កើតថ្ងៃទីប៉ុន្មានអុយឈឺពោះថ្ងៃណាកើតថ្ងៃនោះចៃរូបស្អាតអរគុណអូនមកសួរថាដូចអញនោះទេទៅមានកញ្ចប់ក្នុងពោះអាឡូកញ្ចប់អោយម៉ែកើតថ្ងៃណាចេះមែនមែនបងប្អូនខ្ញុំនិយាយមែនខ្ញុំឆ្លើយបងប្អូនខ្លះសួរខ្ញុំថាចេះឯងឈឺអស់ចេះឯងកើតកូនថ្ងៃណាថាដូចអញដេញថាអញឈឺពោះថ្ងៃណាតើឈឺពោះដែរយើងលេចហើយម៉ាស់បងប្អូនចាចេះយូរ៉ាបានប៉ុន្មានខែហើយចេះដេញដែរវាយើងវាភើមមិនដេញថ្ងៃចេះណាចាយើងភើមវាអត់ដេញគ្រប់ចេះលេខឆ្នាំមួយសិនផ្លេកលេខឆ្នាំតើអរគុណអូនវ៉ែនតាស្អាត2500អូនវ៉ែនតា2500ដុល្លារអរគុណអូនហើយហេឡូមុខចែឈៀហើយចុះអញភើមអញស្គមអឺដល់ថាចាក់ថាអញទឹះទៀតអឺចែរឿងការខ្ញុំទុកផងទុកអីណាបបួលអីហែងទៅរឿងឯណាអីលោកអើយមុខដូចអឺនោះឯងអឺនេះស្ដីមុខដោយអង្គតែនទ្រទួសិតតាចែទ្រឿវិញណាអកេះគេរោមនុស្សអមនឹកមែនចែនឹកតើនឹកឡកនឹកគ្រប់គ្នាអូននឹកគ្រប់គ្នាអូនិយាយខ្ចាយទឹកមាត់នឹកគ្រប់គ្នាចាំចែបោចមីសក្លីកផ្ញើម្នាក់មកតសៃចែឃើញតឡកចែហើយតឡកអីអាវទៅនឹកដេញបានពីអាទៅនឹកទេតឡោឯណាធ្វើដូចអញនោះដងអរគុណអូនចែកមានកូនហើយក៏នៅតែស្អាតហើយដាក់រុអុយពេលមិនមានចម្រៃហើយស្អាតស្អាតមួយម៉ាត់ទូហើយចាំបាក់ដាក់រុសញ្ញាពេលមិនអរគុណអូនវ៉ែនតានេះ2500ដុល្លារមែនឃើញវ៉ាន់ដាពាកចាជាមួយគ្នាអូននិយាយរួមទិញហាងជាមួយគ្នាក៏មកថាវ៉ាន់ដាទិញក្រោយចែកឯណាពីតអូនវ៉ែនតាចែពី
ផកទឹកកឈូតដែរចៃអរគុណអូនយាយរួមអ្នកស្អាតអូនក្រកពីដែរមានទិនបានដោះថ្មិញចាប់អល់ថ្មិញក៏ស្អាតដែរអូនលីអូមកឈុនម៉ានលីអូមកឈុនម៉ានថារត់បោនោះសាំងសោយសរសៃប្រាសាទហើយនោះថាប់សរសៃទឹកតូអឆ្នាំស្អាតឆ្នាំស្អាតអុយអុយមកទៅសើអុយឆ្នាំណូឆ្នាំអជាតិដែរហែងមកទៅសើអុយឆ្នាំស្អាតគេបាញ់សាំងសោយទៅបាត់ហេឡូចៃហេឡូអូនបើប្រាក់ខែហ៎ឮថាទិញឈុតមុខ20ឈុតណូណ៎អីអូនអណៃបើប្រាក់ខែហ៎ឮថាទិញឈុតមុខ20ឈុតយកទៅចែកអីនេះណូអូនទិញទៅអូនទិញឲ្យអស់ហើយហើយលលំលលាយទៅអូនមានអ្នកលក់អរគុណចែកសាប៊ូលក់ម៉េចសាប៊ូអីខមមែនឲ្យស្រួលបូលមានសាប៊ូដោះខ្លួនមានសាប៊ូដោះខ្លួនសាប៊ូកក់ហែងទិញអីទិញទៅអូនទិញជួយទិញចែកយើងវាជួយខ្មែរគ្នាយើងណាអូនយើងទៅទិញសាសគេគេមានសាសគេយើងទិញខ្មែរគ្នាយើងទៅឆាត់បានចែវាអូតណោះស្លាញ់រូបអាននោះណោះអានោះប្រុសទេចែសុំរូបចែយូរ៉ាចាត់បានណាភ្ញើអីមិនភ្ញើមកភ្ញើរួមគ្នាចាញ់មានអុយភ្ញើទៅតែអញនោះក៏មានចង្ការធូរ៉េនចង្ការដូងលាលីអីចែឡាយរាល់ថ្ងៃមកឲ្យតែមានអ្នកមើលរាល់ថ្ងៃចែឡាយរាល់ថ្ងៃមកដាក់បានមកខេសិនមកឥឡូវមកខេអាចដាក់មីក្រីឲ្យមើលដាក់បានមកខេបាត់ក្រែមលៀបមើលទៅបាត់ដាក់បានមកខេមកមកខេឈុតមុខ20ឈុត40000មិនមែនចែលាលីអីឡាសាប៊ូអូណូចេនីនអូទិញអីមិនទិញទិញសាប៊ូអូណូខ្ញុំអត់មានលក់ផងបើសាប៊ូអូណូខ្ញុំដោះតែនឹងច្រាតអស់ថ្មិញចាបើបងចង់ជ្រៀសចង់អីក៏ដាក់ខាងដល់ថ្មិញតែក៏ដាក់ច្រាសក៏ដោះទូបងជ្រៀសចាឲ្យបាត់ស្អុយទេចែលេមុខមួយឈុនប៉ុន្មានថ្ងៃនេះគឺចែប្រម៉ូសិនឲ្យពិសេសខ្លាំងមែនតើ 1.1k នោះអញស្អប់ណាស់ចូលមកមកវើមក 1.1k មកហេ 1k ហើយអញស្មានឡាយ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 អស់អ្នកមើលកាពុនអ្នកមើលកាណាកើណាអូនស្មានតែគេឈប់មើលខ្ញុំឡាយហើយគេទៅមើលអីវិសាលនឹងស្រីនីហើយអូមិនស្វីតដូចយូរ៉ានឹងវិចិត្រទេអគេ private នោះខ្ញុំ private សង្សារ410ម្ដាយខ្ញុំមិនថាត្រឹម private ស្រីនីហើយនឹងអីអវិសាលនឹងស្រីនី private តែ2នាក់អង្ការខ្ញុំ private នោះបងសង្សារខ្ញុំ8ខ្ញុំ private បានដល់8គួរទៅសរខ្ញុំទៅសារអីវិសាស្រីនេះអូយគេចេះ private ស្រឡាញ់គ្នាខ្ញុំបំបីនឹងដៃខ្ញុំមិននិយាយទេ5ឆ្នាំមុនអូខ្ញុំ private សាហាវណាទូរស័ព្ទ N7 ទូរស័ព្ទខ្ញុំ8គ្រឿងសង្សារខ្ញុំ8អ្នកខ្ញុំមិនដែលអាណាដេញមួយទេហើយឯងគ្រាន់តែ private អីសិតសង្សារមួយធូរដូចអេកអូតសិតថាអូយស្រឡាញ់គ្នាអីគេ private នេះគេសង្សារ8នឹងដៃ private ខ្ញុំមិនអូតផងសុបដៃខ្ញុំដៃខ្ញុំទី4កែវិចិត្រមានកែវិចិត្រមានចាយឈ្មោះចាយនោះណាកែវិចិត្រណ៎ឯងស្អាតមានច្រើនណាអូនខ្ញុំមិនអូតផង private ម្នាក់ធ្វើឯងណាអូយស្វីតស្វីតឃឹមនេះនេះនេះតាសើសេរីចាស់ប្រ private 8នាក់ឡងមួយឆ្នាំជាងត្រឹមគេដេញហងអើយគេដេញអញមានបានចាញ់ពីផ្ទះណាកន្លះឆ្នាំណ៎ឯងគេថាអុយរត់ភ្លើងបុកគ្នាចែមានរត់ភ្លើងបុកគ្នារត់រត់ភ្លើងជូបគ្នាអូវាជូបគ្នា5នាក់គ្នាវាមានណាចែផ្លោយលេខណ៎ឯងណាត់ស៊ីបង្អែមក៏ឡើយចែណាត់អាទី4ស៊ីបង្អែមកែវិចិត្រណ៎ណាត់កែវិចិត្រស៊ីបង្អែមកាទី1ទី2ឃើញក៏វាសួរថាណាចែថាពួកម៉ាក់តើក៏ដល់វាចុះឡើងក៏មានណាអា4 5នាក់នោះពួកម៉ាក់គ្នាវាម៉ាលាលីអីអ
ដាមដាមគេហើយនោះតើចែមិនដាមដាមទេបើចែដាមដាមចែដែរដាក់ឈ្មោះហ่าឡើយចែដាក់ឈ្មោះឲ្យតើចែប្រាប់ដល់វិសាលស្រីនីហូយ private អ្នកណា2នាក់វាចាំមួយចែឯងបាត់ទូសាប់សិនបាត់ទៅបានយកទូសាប់ងឲ្យម៉ូម៉ូតែចែឯងកុំឲ្យយកទូសាប់ម៉ូណាតែជិបបាត់ copyright ភេកខ្ញុំនឹងតាភេកខ្ញុំណាកូនខ្ញុំវាដាក់បាត់ copyright បាត់អាលក្ខណៈថាជិប copyright ណូចាដែរម្នាក់តែចែឯងលើដៃបកភ្លើងចែខ្ញុំតែខ្ញុំខែជ្រុះអាពងបាត់ដោះអឺគេអូខ្ញុំចេះទៅហើយចែកាប់អាខ្វែកូនខ្ចីប្រើបានអត់បានអូនទៅនេះប្រើបន្លៃសិនប្រើបន្លៃទីខ្មុំសិនអូនកុំអាចិនប្រើស្ក្រាប់អខ្វែហូចាអត់អើយចិនតិចរុនអាចបើបន្តិចមកបើហិតទៅចាំមិនខំមិនខូនចែងគេហាល់ណាប់ពោះអូតើក៏ឆក់វិញហ៎អឺចេះអូយសមនុស្សខុសខ្នាតឡើងពោះអីកូនម៉ាក់ថាខ្ពស់នេះម៉ែម៉ែបែម៉ែនេះអឺនេះបែកមឺតកូនខ្ញុំណាវាបែកមឺតអឺកូនធំឡើងកូនឯងយកសង្សារប្រហែលយកមួយមិនក៏ចូលយកមួយតិចណាយកច្រើនយកច្រើនមិនម៉ាក់ទៅយកទៅកូនយើងយកច្រើនវាអត់ឈឺចាប់ណាកូនកុំយកមួយកុំស្មោះស្ម័គ្រក្នុងណាមួយអសោះកូនមកកាលណាដែលកូនប្រគល់ក្តីស្រឡាញ់ខ្លួនប្រានឲ្យមនុស្សស្រីតាម្នាក់កូននឹងរងការឈឺចាប់ដូច្នេះកូនប្រគល់ចាប់ពី3ឡើងអូខេចាំពីម្នាក់ណាដែលគិតថាវាអាចកំដរកូនមកជីវិតដូចម៉ាក់ជាមួយកែវវិចិត្រប៉ាកូនឯងចឹងណាកូនឯងនឹងទទួលបាននូវក្តីស្នេហាដ៏ស្មោះស្ម័គ្រកូនឯងយកចោះអូខេបើនាងណាដែលមើលទៅចូលមកក្នុងជីវិតកូនអត់មានថាផ្ដល់អ្វីដែលពុតប្រកាសឲ្យកូនក្នុងជីវិតកូនទេកូនកុំយកដូច្នេះកូនយក3ទៅ5បាទតោះទៅណោះអឺកុំនួយជាតិពួកអីស្រីស្រីរាល់ថ្ងៃវាស៊ីកូនក្មេងចាអរគុណអូនចែធ្វើប្រូវេតគេអត់ដឹងអប្រូវិនចែធ្វើប្រូវិនគេអត់ដឹងណាស្ដេញឲ្យកាលមានស្មៃ Facebook អុយអូនស្មៃអ៊ីនជិច2អ៊ុំស្រីនៅតែស្អាតដដែលអ៊ុំឲ្យហេងតែអញបាននឹងអ៊ុំហេងគេបាញ់ហៅអញសាក់អ៊ុំអាណាហៅអញអ៊ុំអាចគ្មានលក់ផលិតផលអ້ອຍទេចាកូនប្រុសចែមុខដោយពូម៉ៃសគុណចាពូម៉ៃសគុណក៏មុខមនុស្សអ້ອຍហេងគិតថាគិតអ້ອຍកូនឡងណែអើអ៊ុំវាណាឯងអូស្ដីទេអ្នកចុចម៉ូនគឺតែសិនលេងដូចយើងធំចែសង្សារច្រើនពេកគីងាកខឹងងាកខឹងឈួតមកអញគ្មានឲ្យណាក់ខឹងវិញអញគិនតែអញខឹងមុននរឯងគេថាចែចែឯងមានខ្លាចគេក្បត់ដែរមានខ្លាចឲ្យគេក្បត់បើអញក្បត់គេបានមុនចែដែរឲ្យណាក់ក្បត់ចែមុនទេអូនចែក្បត់គេមុនរហូតចាព្រោះអីចែអត់ដែរចែទទួលការឈឺចាប់ចែដែរតែឈឺចាប់វាពិបាកដូច្នេះចែត្រូវតែក្បត់គេមុនចឹងណាអូនចាអរគុណអូន 1.3k ហើយម៉ាក់អរគុណអូនអូខ្ញុំអរគុណច្រើនខ្ញុំខាត់ស្មានតែមកឡាយអ្នកមើលតែ50នាទីកូនពួកអ្នកមើលតែកំពេះគេនោះតែចាំចែយូរ៉ាឡាយចានាំកូនខូចខ្ញុំដែរមាននាំកូនខូចឲ្យបងណាពេលមកតើចែទៅញ៉ាំទៅញ៉ាំទៅកាលណាបានលក់បងលក់អីបងបងចង់ទិញអីទិញទៅបងបើមិនជាខ្ញុំលក់ណាអ្នកមើលខ្ញុំគេរត់ចោលខ្ញុំអស់អ្នកខ្លះមើលខ្ញុំណាបងខ្ញុំនិយាយមែនមើលដើម្បីចង់ដេញនិយាយដើមគេតែពេលដែលខ្ញុំលក់អត់មាននិយាយដើមណាគេថាម្បាក់មើលវាតែអត់ប្រយោជន៍ពួកវាអត់មានបាននិយាយដើមណាខ្ញុំនិយាយមែនខ្ញុំអត់ដេញនិយាយដើមណាទេណោះកតឹងសានអញស្មាងឹបទៅណាហើយសាចូលណោះចូលមកតិចហើយចូលរនអាចឲ្យហេងមីគីបាញ់ឈុតមុខចែល្អប្រើអូចែអើយលក់អឡោណាខ្ញុំនិយាយមែនតាំងពីខ្ញុំចូលក្បាលយកមកដល់បាន 2K នេះណាចេញអត់មានពិនឈុតទេណាគឺម៉ឺនឈុតអ
ឥឡូវចែកចាយពេញបណ្ដាខេត្តអស់ហើយឈុតមុខចែយូរ៉ាឈុតមុខយូរ៉ាឈុតមុខយូរ៉ាវៃប្រហាពេញទីផ្សារអ្នកប្រុសឲ្យល្អសាច់មុខបងប្អូនដែលមានបញ្ហាស្ងួតប្រេះសកាបងប្អូនដែលមានបញ្ហាខ្មៅស្អាតមុខជើងមុខរោលមុនកប់មុនខ្ទុះចាមុខដូចភ្លេងប្រផែមុខដូចខ្មោចអឺខ្មោចអីអញមានដីតែខ្លាចចែកឧបថាអញទៀតប្រើបានអូនប្រុសស្រីប្រុសស្រីអឺប្រើបានទាំងអស់អត់តែយាយមីចែទងន់ប៉ុន្មានខែហើយចែជីកគ្រប់ខែហើយចែដូរកំពង់លេអត់ចែ5 10សម្បកដូរលេយូរ៉ា1សម្បកសម្បកសម្បកអឺម៉ានក្អឿតអត់ក្អឿតមិញដូចក្អឿតចូលមើល5 10សម្បកអូន5 10ចែថ្ងៃនេះលក់ឈុតមុខតម្លៃប៉ុន្មានចែលក់មួយឈុតបានមួយឈុតចាបើសួរថាយូរ៉ាទិញមួយឈុតបានមួយឈុតមែនអស់ហើយទិញមួយឈុតមិនហាងបានឈុតមុខមួយឈុតដែរទៅបានឲ្យ2ឈុតមកថ្ងៃណាទិញឈុតមុខយូរ៉ាមួយឈុតបងប្អូននឹងទទួលបានយូរ៉ាមួយឈុតយល់ខ្ញុំនិយាយអត់ចាអត់បាន2ឈុតទេអូនទិញមួយឈុតបានមួយឈុតយល់ចានិយាយអត់ចាបងប្អូនចំណាយលុយទិញមួយឈុតបងប្អូនបានមួយឈុតចាយល់ហើយម៉ែណាចាយល់យល់ណាស់ចែយល់ណាស់យល់ឡាលីអីនោះចូលមើលតាំងពីយូរអស់គឺអញស្មាតទៅណាគឺអើយអើយហងហេងត្រៀនប៉ាក់អញ្ចឹងប៉ាក់អើយហងអើយអញណាមានទៅប៉ាក់ទេហងអញខាច់ប៉ាក់ចេញមកក៏ហងអើយហងអូដូចកន្ទុយពោះឈុតមុខចែលៀបហើយប្រុសឈប់បោអត់អើមិនបោប្រុសវិញទៅចង់បានមួយឈុតថែមបងកែវិចាត់អូយប្តីអញហងអើយលេបមិនចូលទេអើខ្ញុំសន្សំបាន15កំប៉ុងហើយចែកឆាតមក15សម្បកបានលេយូរ៉ាមួយកំប៉ុងបញ្ជាក់ឲ្យហើយស៊ីឲ្យបងប្អូនទាំងអស់គ្នាដែលអត់ទាន់ដេញប្រាប់បន្តគ្នាលេឆែយូរ៉ាដូសម្បក15សម្បកបានលេយូរ៉ាមួយកំប៉ុងចាអូយសាច់វាល្អណាស់ឈប់ឈប់វាល្បើអាលឺណាឃើញណាបើកមកក៏វាជាប់អាតាត់នេះណាមួម៉ៅទៅអញអឺយល់ដល់គិតអូយនោះទិញមួយឈុតបានកែវវិចិត្រអូយហងអើយមុខដូចតូចសាទិញមួយឈុតទិញ2ឈុតបាន2ឈុតទិញមួយឈុតបានមួយឈុតអូនកំងពីរឈុតបាន2ឈុតចាញ់យ៉ាអត់ខុសទេអូនចាដេញយ៉ាអត់ណាជេទេតែមានតែអ្នកខ្លះគេជេចេលេយូរ៉ា15សម្បកដូបានលេយូរ៉ាមួយកំប៉ុងអាចមកដូបាន15សម្បកដូបានលេយូរ៉ាមួយកំប៉ុងចែសើចដូចបបេអូហើយក៏ឆ្ងល់អញឆ្ងល់តែទើអញចែសើចដូចសេះ XD XD នោះមានន័យថាម៉េចអូអញសូនតែអាពាក XD ណាចែសើចដូចសេះនោះក៏ XD XD មានន័យថាម៉េចរឿងចង់ស៊ី XD លេមុខចែល្អប្រើនេះសួនដាណេអូអរគុណបងដែលឲ្យ feedback បងជូនពោបងរ៉ូស៊ីមានបានសកកាលវាគុំបងតិចតិចជុំដូចទឹកអំពងខ្ចីបងតូនណាតូនណៃឲ្យប្រើដែងក៏គ្រឹកក្រែងចាអើមួយឈុតតម្លៃប៉ុន្មានចែមួយឈុតតម្លៃ90000ថ្ងៃនេះគឺពិសេសសាហាវមែនទែនអូនពិសេសអត់ដេញតែពិសេសរឿងអីទេដេញត្រឹមតែថាពិសេសខ្លាំងសាហាវអូនអើយចែញ៉ៃមែនចែលងសាទឹកភ្នែកគឺពិសេសសាហាវណាអូនមិនដែលមានទេចែថែមជាមួយនឹងប្រេងអូលីវប្រេងអូលបេប៊ីអូលអោយចំនួន1ដប